រាជរដ្ឋាភិបាលជាទីគោរពសម្តេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានលើកឡើងថាទ្វារនៅតែចំហសម្រាប់គណៈបកនយោបាយដែលចង់ចូលរួមជាមួយឧត្តមក្រុមប្រឹក្សាពីគ្រោះនឹងផ្ដាល់យោបល់ការលើកឡើងយ៉ាងដូចនេះរបស់សម្តេចនាយកហ៊ុនសែនបានធ្វើឡើងនៅក្នុងកិច្ចប្រជុំគណៈរដ្ឋមន្ត្រីនៅព្រឹកថ្ងៃទី2ខែសីហាឆ្នាំ2019ក្នុងកិច្ចប្រជុំគណៈរដ្ឋមន្ត្រីនាព្រឹកថ្ងៃទី2ខែសីហាឆ្នាំ2019សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានលើកឡើងថាមានតែយន្តការឧត្តមក្រុមប្រឹក្សាពិគ្រោះនឹងផ្ដល់យោបល់មួយប៉ុណ្ណោះដែលមានសមត្ថភាពនៅក្នុងការកោះហៅស្ថាប័នរដ្ឋមកសាកសួរក្រៅពីសភាលោកផៃស៊ីផាន់រដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីនិងជាប្រធានអង្គភាពអ្នកនាំពាក្យរាជរដ្ឋាភិបាលបានឲ្យដឹងថាក្នុងកិច្ចប្រជុំនោះសម្តេចតេជោហ៊ុនសែនក៏បានបញ្ជាក់ដែរថាឧត្តមក្រុមប្រឹក្សាពិគ្រោះនឹងផ្ដល់យោបល់នៅតែបើកចំហសម្រាប់គណៈបកដតីដែលចង់ចូលរួមជាសមាជិកសមាជិកថាឧត្តមក្រុមប្រឹក្សាពិគ្រោះនឹងផ្ដល់យោបល់ត្រូវបានបង្កើតឡើងតាមព្រះរាជក្រឹត្យចុះថ្ងៃទី6ខែកញ្ញាឆ្នាំ2018ដែលមានការស្នើសុំរបស់សម្តេចតេជោហ៊ុនសែនក្រោយពេលបោះឆ្នោតអាណត្តិទី6ឧត្តមក្រុមប្រឹក្សាពិគ្រោះនឹងផ្ដល់យោបល់មានសមាជិកមកពីគណៈបកនយោបាយចំនួន16ក្នុងចំណោមគណៈបកនយោបាយចំនួន20ដែលបានចូលរួមការបោះឆ្នោតឧត្តមក្រុមប្រឹក្សាពិគ្រោះនឹងផ្ដល់យោបល់ជាយន្តការពិគ្រោះនឹងផ្ដល់យោបល់របស់គណៈបកនយោបាយជូនរាជរដ្ឋាភិបាលក្រៅក្របខ័ណ្ឌសភាក្នុងគោលដៅលើកស្ទួយប្រសិទ្ធភាពការងារដើម្បីជាប្រយោជន៍ដល់ការបម្រើសេវាប្រជាជននិងការអភិវឌ្ឍសង្គមប្រកបដោយសក្តានុពលក្រោយពេលបង្កើតឡើងហើយនោះឧត្តមក្រុមប្រឹក្សាពិគ្រោះនឹងផ្ដល់យោបល់បានធ្វើសកម្មភាពយ៉ាងសស្រាក់សស្រាំទៅតាមទូនីតិភារកិច្ចរបស់ខ្លួនដែលរួមមានការពិនិត្យនិងផ្ដល់យោបល់ទៅលើសេចក្តីព្រាងច្បាប់នានាមុនដាក់ឲ្យរាជរដ្ឋាភិបាលពិនិត្យនិងសម្រេចឧត្តមក្រុមប្រឹក្សាពិគ្រោះនឹងផ្ដល់យោបល់ក៏បានកោះអញ្ជើញថ្នាក់ដឹកនាំតាមក្រសួងស្ថាប័ននានាមកសាកសួរលើបញ្ហាមិនប្រក្រតីមួយចំនួនដែលស្ថិតនៅក្រោមសមត្ថកិច្ចរបស់ក្រសួងស្ថាប័នទាំងនោះក្រៅពីនេះសមាជិកឧត្តមក្រុមប្រឹក្សាពិគ្រោះនឹងផ្ដល់យោបល់ក៏ត្រូវបានគេមើលឃើញថាបានចោះធ្វើសកម្មភាពយ៉ាងសកម្មដើម្បីដោះស្រាយបញ្ហាជូនប្រជាពលរដ្ឋជាពិសេសបញ្ហាចំនួនដីធ្លីនៅតាមបណ្ដាខេត្តផងដែរ